ពូនភ្នំខ្សាច់នឹងអត្តន័យនៃព្រះពុទ្ធសាសនាដោយចំនឹងលោកឲ្យឧទ្ទិសដៅដល់ព្រះจุฬามณีចេតិយព្រះจุฬามณีចេតិយនឹងគឺជាទីតម្កល់នៅព្រះកេសធាតុផងជាទីតម្កល់នៅព្រះចង្គមកែវរបស់ព្រះពុទ្ធផងជាទីតម្កល់នៅវត្ថុប្រើប្រាស់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បួសព្រះអង្គទ្រង់កាត់បកេសាព្រះអង្គទ្រង់កោបកេសអីហ្នឹងគឺថាតម្កល់នៅព្រះจุฬามณีចេតិយហ្នឹងកាលណាដែលទិសដៅដល់ព្រះจุฬามณีចេតិយទៅវាបានបុណ្យច្រើនណាស់បច្ចេតិយដែលតម្កល់នៅព្រះបរមសរីរិកធាតុបច្ចេតិយដែលតម្កល់នៅវត្ថុដែលមានបរិភោគចេតិយវត្ថុប្រើប្រាស់បាតសម្ពុតតម្រង់ទឹកភ្លៀងអីសម្ពុតធម្មក្រឬក៏វត្ថុប្រើប្រាស់របស់ព្រះពុទ្ធនឹងវាបានបុណ្យណាស់កាលណាដែលសត្វលោកនឹងមានអារម្មណ៍ដែលហៅថាមហកតារម្មណ៍នឹងវាទិសដៅដល់ព្រះពុទ្ធមានតថាពោធិសទ្ធាទៅវាធ្វើឲ្យបុណ្យនឹងមានកុសលនឹងច្រើនអញ្ចឹងអកុសលដែលជាឧបឃាតិកកម្មនឹងវាចូលកាត់ផ្ដាច់អត់បានទេដូចនាងសវណ្ណអរ័យដែលមានស្វាមីត្រូវយមរាជមកយកអាយុជីវិតអញ្ចឹងពេលដែលនាងដឹងថាយមរាជឬក៏យមភូបាលនឹងមកចាប់ស្វាមីនាងធ្លាប់ស្ដាប់អំពីសំណាក់នៃលោកអាចារ្យសប្បុរសដែលពោលថាការកសាងនៅបច្ចេតិយទាំងឡាយមិនថាចេតិយដែលសាងអំពីភ្នំខ្សាច់ចេតិយដែលសាងអំពីអីទេឲ្យតែទិសដៅហ្នឹងគឺថាបានបុណ្យយ៉ាងក្រៃលែងនាងបានបង្រៀនស្វាមីរបស់នាងហ្នឹងឲ្យពូនភ្នំខ្សាច់ណាពូនភ្នំខ្សាច់ទៅហើយឲ្យនឹករលឹកដល់បច្ចេតិយដែលតម្កល់នៅឋានតាវតឹងដែលសកទេវរាជព្រមទាំងស្ដេចចតុឡោកបាលមហារាជព្រមទាំងមាតុល័យទេវសារថីសុណង្កុមារព្រំនឹងចុះមកពីឋានលើថ្ងៃសិលថ្ងៃ5កើតដូចថ្ងៃហ្នឹងថ្ងៃ5កើតថ្ងៃ5កើតអ្នកបដិហាក៏ឧបោសថបដិជាករៈក៏ឧបោសថអ្នកសិល8ក៏ថ្ងៃឧបោសថថ្ងៃហ្នឹងថ្ងៃ5កើតហ្នឹងអញ្ចឹងបញ្ចមីឧបោសថអញ្ចឹងទេវតាទាំងអស់ហ្នឹងតែងតែហោះអំពីឋានលើទេវតាទាំងអស់នឹងហោះអំពីឋានលើហ្នឹងដើម្បីចុះមកថ្វាយបង្គំនៅព្រះចេតិយដែលឈ្មោះថាจุฬามณีចេតិយហ្នឹងនាងនឹងបានបង្រៀនចិត្តរបស់ប្តីរបស់នាងហ្នឹងឲ្យនឹកឃើញនៅកុសលកម្មជាមួយនឹងបច្ចេតិយហើយបានរៀបចំតុបតែងដាក់ផ្កាដាក់ភ្ញីដោតតុងឲ្យដូចលោកអាចារ្យលោកធ្វើយ៉ាងយើងនឹកឃើញថាធ្វើយ៉ាងណាដើម្បីឲ្យជីវិតហ្នឹងរស់នៅបានវែងបានប្រសើរហ្នឹងបានកូនចៅប្រុសស្រីហ្នឹងខិតខំប្រឹងប្រែងធ្វើខិតខំប្រឹងប្រែងសាងមិនថាចំណាយអស់បណ្ណាទេយ៉ាងណាក៏ឲ្យកូនចៅបុត្រធីតាប្រុសស្រីហ្នឹងនឹកឃើញថាកម្មទាំងអស់នេះដែលលោកគ្រូអាចារ្យលោកដឹកនាំធ្វើហ្នឹងគឺជាមង្គលបន្តនៅអនុបទានកម្មហ្នឹងមួយទៀតដែលហៅថាជីវិតមហកម្មកម្មហ្នឹងវាធ្វើឲ្យធំធំក៏អាចថាបានដែរដោយអំណាចនៃព្រះបរិត្តពុទ្ធមន្តប្រសើរពេកពុនប្រសង់ស្វាត់ជាយនៅក្នុងពេលល្ងាចអង្គអាចកម្ចាត់អន្តរាយទីតីរយពាន់ហ្នឹងវាអាចអញ្ចឹងដែរព្រះបរិត្តហ្នឹងសូត្រទៅគឺអំណាចនៃព្រះបរិត្តហ្នឹងផ្សាយទៅលើ100យោជ100យោជឡើងទៅលើអស្ចារ្យញោមទេវតាអីអត់ហ៊ានហោះកាត់ទេដោយអំណាចនៃព្រះបរិត្តហ្នឹងព្រះបរិត្តហ្នឹងមានអំណាចហើយបើសិនជាអ្នកនឹងត្រូវទុក្ខភ័យឬក៏យៈត្រូវចាប់អីហ្នឹងក៏ចូលមកចាប់អត់បានទេដោយអំណាចនៃព្រះបរិត្តហ្នឹងអភិបាលរក្សាអញ្ចឹងនៅក្នុងព្រះបរិត្តហ្នឹងមានអំណាចណាស់តែវាតាក់ទងនឹងអ្នកសូត្រផងវាតាក់ទងនឹងអ្នកស្ដាប់នឹងផងអ្នកសូត្រហ្នឹងគឺសូត្រដោយមេត្តាចិត្តហើយទី2គឺសូត្រដោយគោរពមានបញ្ញាប់អត់មានគោរពអញ្ចឹងគឺអត់បានទេហើយសូត្រដោយគោរពហើយឲ្យត្រូវតាមទីខរសៈករុលហុបល័យទៀតណាតាមផ្ចេញជាអ្នកពុទ្ធភាសិតរបស់ពុទ្ធអាហ្នឹងរបស់អ្នកសូត្រហើយទី2តាក់ទងនឹងអ្នកស្ដាប់ហ្នឹងគឺតាំងចិត្តស្ដាប់ដោយសេចក្តីគោរពចិត្តអត់មានរាយមាយទេអ
ចឹងបានព្រះអរហន្តទាំងឡាយពេលលោកសំដែងព្រះបរិត្តហ្នឹងលោកចូលសមាធិចិត្តហ្នឹងលោកបិទប្រណេតចឹងលោកនឹកឃើញដល់ពុទ្ធគុណនឹកឃើញអីសពគ្រប់ហើយបានលោកចាប់ផ្ដើមស្វាត់ជាយនៅព្រះបរិត្តហ្នឹងដើម្បីឲ្យព្រះបរិត្តហ្នឹងមានអានុភាពគ្រប់គ្រងអភិបាលរក្សាលោកអ្នកម្ចាស់ទានលោកអ្នកម្ចាស់ទានលោកអ្នកប្រធានដើមបុណ្យដែលខិតខំប្រឹងប្រែងលះបង់ចាត់ចាយនៅអ្វីគ្រប់បែបយ៉ាងហ្នឹងអញ្ចឹងក៏ប្រព្រឹត្តទៅបានជាជីវិតមហកម្មហ្នឹងដែលប្រព្រឹត្តទៅដើម្បីជាការគាំពៀនៅអាយុជីវិតចម្រើនបជនលោកអ្នកមានគុណហ្នឹងឲ្យមានអាយុយឺនយូរសบายចិត្តរីករាយជ្រះថ្លាកូនចៅដង្ហែឡើងទៅលើបោះសបុកដ៏មានសេរីសួស្តីប្រសង់ចម្រើនជាយន្តោលោកគ្រូអាចារ្យរៀបរាប់អំពីគុណអីលងលោចចឹងទៅសំបីតែអាត្មាអីក៏លងលោចដែរនឹកឃើញថាអូមានកូនអីចឹងហើយបើនៅបួសអញ្ចឹងដាច់ពូជអត់មានកូនអីស្រោចទឹកទេនឹកឃើញចឹងដែរណាស្ដាប់ស្មូតចិត្តប្រថុយជន់ណានឹកឃើញមិនមកទេចាំកូនគេ80ជាងអង្គនេះមិនយកចិត្តទុកដាក់កើតទេស្ដីតែបន្តិចខឹងឯងទៅមកអត់ឡើងឆាន់អីចឹងទៅក៏នឹកឃើញថាត្រេកអរអនុមោទនាបុណ្យកុសលនឹងដែលកូនចៅបុត្រធីតាប្រុសស្រីនៃលោកមហាបាសកពុទ្ធសាសនុបឋមខីសង្ឃព្រមទាំងលោកឧបាសិកាខុំឈៀងនឹងដែលលោកមានជនមាយុរស់នៅហើយកូនចៅបុត្រធីតាប្រុសស្រីធ្វើនឹងជាអំពើនាំមកនៅកុសលនៅក្នុងបគាថាធម្មបទនឹងសំដែងដោយសង្ខេបទៅចុះអាយុវឌ្ឍនកុមារនឹងត្រូវយៈចាប់ក្នុងរវាង7ថ្ងៃញាតិញោមធ្លាប់ស្ដាប់ប្រសង់លោកគ្រូអាចារ្យអីក៏លោកធ្លាប់ស្ដាប់ច្រើនរឿងហើយរឿងហ្នឹងប៉ុន្តែគ្រាន់តែថាដោយអំណាចនៃព្រះបរិត្តហ្នឹងក៏អាចដើម្បីជាទីការពារញាតិញោមពុទ្ធបរិស័ទត្រូវដឹងថាអំណាចនៃព្រះបរិត្តហ្នឹងគឺមានអានុភាពណាស់ពុទ្ធអង្គគង់នៅក្តីព្រះអង្គបរិនិព្វានទៅហើយក្តីប្រសង់ជាសាវកដែលជាអ្នកត្រួតត្រងនៅសិលសិក្ខាសមាធិបញ្ញាត្រួតត្រងនៅសម្ពុតជ្រលក់ដោយទឹកអមចតមានពណ៌ផ្សេងអំពីកុហកការប្រព្រឹត្តយ៉ាងនេះក៏នៅតែអាចដើម្បីមានអានុភាពដើម្បីជាប្រយោជន៍ដល់សត្វលោកត្រង់ដែលពុទ្ធបរិស័ទយើងនឹងសម្ដែងការគោរពសម្ដែងការគោរពអញ្ចឹងនៅក្នុងរឿងរ៉ាវហ្នឹងដែលព្រះអង្គប្ររពរឿងកូនរបស់ព្រាហ្មណ៍ហ្នឹងគាត់មានគ្នាគាត់នឹង2នាក់ហើយម្នាក់ទៀតគាត់បួសជាតាបោះប៉ុន្តែគាត់សម្លាច់លោកីអភិញ្ញេគាត់អត់បានបួសដូចពួកអាត្មាអីទេប៉ុន្តែគាត់បួសជាតាបោះអីចឹងតាបោះអីស្អីណាហ្នឹងហើយគាត់ប៉ុន្តែគាត់បានសម្រេចលោកីអភិញ្ញេចេះមើលផ្កាយមើលនក្ខត្តរិកវាយលេខវាយអត្តអីដឹងទាំងអស់ប៉ុន្តែឲ្យធ្វើមុនដើម្បីការពារគាត់ថាគាត់អត់ចេះទេប៉ុន្តែគាត់ដឹងមកថ្វាយអង្គមគាត់ទៅគាត់ឲ្យពោតែប្រពន្ធហើយនឹងមិត្តភ័ក្តិជាសម្លាញ់ទីឃាយុកោហោនតុណាចូលមានអាយុវែងហើយគាត់ក៏ប្រកបកូនគាត់នៅក្មេងហ្នឹងថ្វាយអង្គមលោកម្ចាស់កូនថ្វាយអង្គមអីសីនៅស្ងៀមអត់មាត់គាត់គេទៅអ្នកធ្លាប់បួសគាត់សួរលោកម្ចាស់ខ្ញុំកណាថ្វាយអង្គម2អ្នកប្តីប្រពន្ធឲ្យទីឃាយុកោហោនតុដល់កូនខ្ញុំកណាថ្វាយអង្គមអត់ឲ្យអូកូនអ្នកតែ7ថ្ងៃទៀតងាប់ហើយវាដឹងមុនអញ្ចឹងណាហើយជួខ្ញុំកណាធ្វើមិនទៅយើងក៏ធ្វើមិនបានដែរប៉ុន្តែដល់អ្នកទៅពឹងព្រះសមណៈគោដមពុទ្ធហ្នឹងព្រះអង្គនៅតែអត់ឲ្យពោអញ្ចឹងដែរឲ្យតែ2អ្នកប្តីប្រពន្ធសុខាហោថៈទុក្ខាមញ្ញថៈសូមឲ្យអ្នកបានសុខរួចចាក់ទុកដល់កូនថ្វាយអង្គមស្ងៀមដល់ស្ងៀមព្រាហ្មណ៍ហ្នឹងសួរព្រះអង្គទូអង្គមថ្វាយអង្គម2អ្នកប្តីប្រពន្ធឲ្យពោជាកូនchứ nè đằng ngày ta sầm lạnh về priềm ô bà cổ đâm ở chá nè dương toàn riệp rồi bị bật cái phong bọn đằng ở lính mà chẳng bọn ấy chui côn tùng cung phong bọn đằng một bạn đi say cậu mà nâng bàn chiều bà sợ mùi đó là o hay dụ về anh tiết chẳng bọn ai thì môn lột từ sột thỏ sột dạ mà chắp lột sột thỏ dạ trâu lọt bàn ao chắp bật bàn rồi bà rất vì loan từ hay họ cắt lẹ cái đục đôi nhôm bọt đôm đây làng lời chứ nè lẹ dạ nâng máu cái đục đòi chẳng đỡ bọn sốt ngày sờ sai là ngày sờ đó bọn nị môn riêng từ bọn sầm đai bà kia tha
ធម្មបទដោយត្រង់ហ្នឹងគឺអភិវាទនសីលេសនិច្ចាំងអញ្ចឹងអភិវាទនសីលេសនិច្ចាំងវុធាបច្ច័យណៅចត្តារោធម្មាសូត្រចប់ប៉ុណ្ណឹងកុមារហ្នឹងដែលមានអាយុត្រឹមតែ7ថ្ងៃស្លាប់ឡើងទៅដល់120ឆ្នាំសូមអនុមោទនាចប់ហើយធរណាញោម